អតីតខ្សែបម្រើប្រយុទ្ធរបស់ក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសលោក Joe Cole បានទទូចឲ្យ Manchester United បើកផ្លូវឲ្យខ្សែប្រយុទ្ធ Anthony ចាក់ចេញដោយសារតែសមត្ថភាពរបស់គេនៅមានកម្រិតក្នុងការប្រឡូកអាជីពនៅ Premier League V-Active ភេសជ្ជៈកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាអន្តរនីបានផ្លាស់ទៅជារួមមែន United អំឡុងទីផ្សាររដូវក្តៅឆ្នាំមុនពី Ajax ក្នុងនាមជាកីឡាករដែលមានតម្លៃ86លានផោនជាតម្លៃខ្ពស់បំផុតលំដាប់ទី2ប្រចាំប្រវត្តិសាស្ត្រក្លឹបបេសាយក្រហមប៉ុន្តែគេហាក់ពិបាកបង្ហាញសមត្ថភាពល្អដោយការលេងនៅក្លឹបហូឡង់កីឡាករវ័យ24ឆ្នាំបង្ហាញខ្លួនបាន83ប្រកួតសម្រាប់ Man U តែគេរកគ្រាប់បាល់បានតែ12គ្រាប់ប៉ុណ្ណោះសម្រាប់រដូវកាលនេះកីឡាករប្រេស៊ីលលេងបានតែ1នាទីគត់នៅ Premier League ក្រោមការបង្វឹកដោយអ្នកចាត់ការ Erik ten Hag ក្នុងប្រកួតប្រជែង2-1ក្រោមធ្វើជើងរបស់ Brighton & Hove Albion រដូវកាលមុនគេលេងបាន29ប្រកួតនៅលីគកំពូលអង់គ្លេសប៉ុន្តែរកគ្រាប់បាល់1គ្រាប់និងអាស៊ីស1គ្រាប់ប៉ុណ្ណោះលោកទាំងហាក់ក៏បានបញ្ចូលពីមូលហេតុដែលអានតូនីពំសូវបានលេចមុខក្នុងការប្រកួតផងដែរដោយបាននិយាយការពិសាបដាមុនថាគេពុំមានការអត់ធ្មត់ទេគេចង់លេងប៉ុន្តែមានច្បាប់នៅក្នុងបាល់ទាត់អ្នកត្រូវជ្រើសរើសជម្រើសក្រុមដែលមានឱកាសខ្ពស់ដើម្បីអាចឈ្នះការប្រកួតជាកីឡាករដែលមានការបត់បែនខ្ពស់និងសម្របជាមួយមិត្តរួមក្រុមបានច្រើនកីឡាករទាំងអស់ត្រូវតែព្យាយាមសម្រាប់ការប្រជែងយកតំណែងរបស់ពួកគេដូច្នេះហើយបានជាអតីតតារាឆ្នើមរបស់ Premier League លោក Joe Cole យល់ឃើញថាក្រុមបេសាយក្រហមមិនគួររក្សាអានតូនីនៅក្នុងក្រុមតទៅទៀតនោះទេយោងតាមសម្រងសម្ដីពីដេមីរ៉ាលោកខូលបាននិយាយថាបញ្ហាជាមួយនឹងអានតូនីនៅ Manchester United គឺខ្ញុំគិតថាគេជាកីឡាករដែលល្អឥតខ្ចោះសម្រាប់តែលីកហូឡង់ខ្ញុំគិតថាបញ្ហាកម្លាំងនៅ Premier League ជាអ្វីដែលគេប្រឈមគេជាកីឡាករបាល់ទាត់ដ៏មានកោសលជាមួយនឹងជំនាញបច្ចេកទេសល្អហើយវាពិតជាល្អណាស់ដែលបានឃើញគេលេងនៅក្នុងប្រកួតទួលបានស្លីប៉ុន្តែខ្ញុំគិតថាគេនឹងមិនបង្ហាញអត្តពលរបស់ខ្លួននោះទេសម្រាប់ Man United ពីការចាប់ផ្ដើមនៅក្នុងជម្រើសដំបូងរដូវកាលនេះហើយខ្ញុំគិតថាគេមិនអាចធ្វើឲ្យស្ថានភាពប្រែប្រួលឡើយនៅ Manchester United បុរសវ័យ42ឆ្នាំបានលើកឡើងថាអានតូនីគួរតែផ្លាស់ទៅលេងនៅលីកផ្សេងទៀតត្បិតគេនៅមានវ័យក្មេងហើយអាចនឹងមានឱកាសដើម្បីអាចបង្ហាញសមត្ថភាពរបស់ខ្លួនដល់កម្រិតល្អបំផុតនាពេលខាងមុខទោះបន្តមិនទទួលបានឱកាសលេងក្នុងក្របខ័ណ្ឌ Premier League ទល់ Crystal Palace កាលពីចុងសប្តាហ៍កន្លងទៅដែលការប្រកួតបញ្ចប់ដោយលទ្ធផល 0-0 ប៉ុន្តែ Anthony បានរួមចំណែកជួយឲ្យ Man United ឈ្នះការប្រកួត League Cup ទៅនឹង Barnsley ដោយលទ្ធផល 7-0 កាលពីពាក់កណ្ដាលសប្តាហ៍ដោយការសុទ្ធបាល់ដល់មួយម៉ែត្របញ្ចូលទីហើយរំពឹងថាអាចនឹងទទួលបានឱកាសលេងសម្រាប់ក្រុមបង្វឹកដោយលោក Ten Hag ក្នុងជំនួប UEFA Europa League ទល់នឹងក្រុមមកពី League Holland Twente នាថ្ងៃពុធខាងមុខV-Active ភេសជ្ជៈកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា